បាទជំរាបសួរពុកម៉ែបងប្អូននៅថ្ងៃទី2ខែ5 2026ខ្ញុំបាទគីមឹងមកការសំណងសូមបង្ហាញផ្ទះមួយគម្រោងនៅខាងសង្កាត់ព្រៃព្រិចក្រុងប៉ោយប៉ែតដែលយើងបានបញ្ចប់ជូនម្ចាស់ផ្ទះរួចរាល់ហើយបញ្ចប់តាំងពីថ្ងៃ1ខែ5ចំពោះផ្ទះនេះទំហំ6ម៉ែត្របណ្ដោយ13ចំពោះតម្លៃសាងសង់គឺ24300ហើយម្ចាស់ផ្ទះថែមថយសម្ភារៈផ្សេងៗទៀតគឺយើងគិតតាមនឹងទៀតណាបងប្អូនតែនេះមានអឺបន្ទប់គេង3បន្ទប់ទឹក1កន្លែងទូភ្ញៀវនិងផ្ទះបាយហើយយើងបើកទ្វារទៅយើងដំបូងយើងឃើញកន្លែងនេះគឺជាកន្លែងទូភ្ញៀវយើងមានកដានម៉ូតមានពូលធំកដាលចំពោះការងារការ៉ូយើងបិទជូនម្ចាស់ផ្ទះកម្ពស់1ម៉ែត្រ3កន្លែងទូភ្ញៀវនិងផ្លូវដើរទៅក្រោយនេះជាបន្ទប់គេងមីគ្រួសារបងប្អូនអឺយើងមានពូលធំកដាលមានពូលផ្នែកកែមពូលរាត្រីជូនម្ចាស់ផ្ទះហើយបញ្ជាក់បន្តិចចំពោះការងារការ៉ូបន្ទប់គេងគឺយើងបិទត្រឹមជើងជាងគឺកម្ពស់1ទឹក2នេះជាបន្ទប់ទី2ហើយប្រភេទសម្ភារៈគឺយើងចាប់បំពាក់អីដូចគ្នាទេអឺចំពោះតម្លៃនេះគឺតម្លៃមកដាច់កាន់សោជើនៅបងប្អូនហើយចិញ្ចាំងគឺចិញ្ចឹង10ចឹង10ថ្នាំលាបយើងប្រើប្រភេទរបស់ក្រុមហ៊ុនចូលតាន់ទាំងម្សៅបៀកទាំងថ្នាំលាបគឺរបស់ក្រុមហ៊ុនចូលតាន់ប្រភេទប្អួយគឺប្អួយវែងវែងហើយយើងបើករុចបើករុញចេញក្រៅមិនមែនជាប្រភេទប្អួយ slide ទេហើយនេះគឺជាម៉ូតគឺបន្ទប់ទឹកស្អាតមែនទែនបងប្អូនបាទអឺខាងក្នុងម្ចាស់ផ្ទះគាត់ថែមលុយគាត់សុំកញ្ចក់ខណ្ឌមួយដើម្បីឲ្យកន្លែងប្រគុណអនាម័យនិងកន្លែងគាត់ងូតទឹកគឺដាច់ពីគ្នាកុំឲ្យមានទឹកសាចឲ្យសើមគ្រប់កន្លែងអញ្ចឹងណាជាងគាត់ខណ្ឌឲ្យដាច់បាទគឺមានប្រគុណចុចទឹកមានឡាបូមានកញ្ចក់ឆ្លុះដោយបងប្អូនបានឃើញក្នុងវីដេអូអញ្ចឹងហើយនេះគឺជាទីធ្លាសម្រាប់កន្លែងផ្ទះបាយកន្លែងធ្វើម្ហូបចំពោះការងាររបស់បងប្អូនគឺបងប្អូនថែមជូននៅកញ្ចក់ក្រោមថាសចង្ក្រានបាយមួយឈុតជូនម្ចាស់ផ្ទះជាចុងក្រោយសូមអរគុណបងប្រុសបងស្រីម្ចាស់ផ្ទះដែលមានទំនុកចិត្តលើសេវាកម្មបងប្អូនហើយសូមជូនពរឲ្យបងប្អូនពេលរកស៊ីទទួលទានមិនបានសុខភាពល្អហេងហេងអរគុណច្រើន។